หน่อยชินังพ่องรักกันนะมีมันได้ไงเอามาเลยติ๊กติ๊กไปมือมีนไอ้สือลุยลุยคลาขันอันชอบต่อละอันน่ามาเล่นซ้อยนั่นนั่งไปคลามันเต้นไว้จังจามาเฮ้ยโดยชินังพงเอาไม่ใหญ่อันนี้แบบพร้อมบ้องแหงไม่จะมีหมวกไอ้อ๋อบ้องไอ้ที่อุ่นอ่อนไอ้จะจัดไอ้บ้องจะจัดนังโดยที่นี่แบบใส่กับอันไหนไอ้อักจ๊ะให้หนึ่งกันไล่ด้วยการประตูมันเดินออกไปเนี่ยเอาเต้อุ่นวันนี้จะล้อมมั้ยล้อมมุ้งยิ่งสั้นจำต้นในฉบับหนึ่งคนไหนจำบอกเสียใจยัดติดอากองหัวปะโอ้ยมองจะล้อมบอสว่าน้องนายจำมุกโดยเคลียร์ไหมโดยเคลียร์โอ้ยมึงไอ้มุกโดยเคลียร์แล้วฮัลโหลยมะดังคนไอ้ฉบับฮะยมเหมือนบอกขอจังเปย์เจ๊อักจ๊ะไอ้จะไปยะมองดังได้ไหมดังแต่ตึ๊งจากมันเจอให้มองมุ้งโอ้ยจะล้อมมวยหมกโดยเคลียร์แล้วเกิดชิลังพงโดยชิลังพงโอ้ยยัยยังการใส่ดิ้งยัยจ้าเนี่ยจับได้แค่เธอไอ้ดึงแกเอียนเน่ยอมนั่งเนี่ยจับได้ยัยไอ้ชมเนี่ยจับได้โอนขนาดชื่อจัดนะอับราฮิมอับราซาวาชื่อจัดนะยังโดยชินังพงโดยชินังพงไอ้เจ้าเจ้าเจ้าชินังโอ้ยบองแม่ก็บอกจ้าออกก้นบองโอ้ยบองเองสะอาดให้จัดละอ้อเตี้ยบองบานจูยมអូយបងឯងមើលខ្ញុំតំចេញពីធនាគារមិញហ្នឹងដកលុយ10000ដុល្លារដាក់ចូលក្នុងហ្នឹងនេះហើយគ្រឿងពេជ្រហ្នឹងមកឈប់ហាយជា50000ដុល្លារបងចេញមិញខ្លាចចោលវាខ្លាំងហ្នឹងបងឯងមើលធ្វើម៉េចណានាងគ្រឿងពេជ្រគ្រឿងពេជ្រគ្រឿងពេជ្របញ្ឈប់ហាយជា50000ដុល្លារបង50000ដុល្លារចាខ្ញុំអរគុណបងឯងឯងបានជួយហេយចោល
បងគាត់ជាស្រឡាញ់អូនខ្លាំងងប់ជុបជុបអូយដឹងអីបងនេះព្រមជាការនៅបងតាណាដូចនេះអូយអូនអៀនដល់ហើយមិនក៏ផ្អែមិនផ្អែមយ៉ាងនេះបងអូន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 លោកគ្រូប៉ែនលោកគ្រូប៉ែនជួយសងសាយញ៉ាំលោកគ្រូប៉ែនអូនលោកគ្រូប៉ែនជួយស្អីហ៎គ្រូប្រាប់ប្រមាណដងហើយថានាងកាត់ជំងឺទឹកដួងផ្អែមអ្វីក៏ដោយឲ្យតែផ្អែមត្រជាផុតនៅតែមិនស្ដាប់ឥឡូវនេះប្រកាសទេម៉េចអញផ្អែមទៀតទៅដូចជានឹងផងជានឹងផងអឺនាង500 1000មកហូបបាយនាងធ្វើម៉េចខ្ញុំសុំ500 1000ហូបបាយហើយពួកឯងមានដៃមានជើងអស់រមត្រូវការងារធ្វើធ្វើការដើម្បីអីធ្វើការរលុយរកកាក់ឲ្យមានបានគេហ្នឹងណាមានបានដើម្បីអីហ៎មកសួរអញ្ចឹងនេះហើយបើសិនយើងមានលុយមានកាក់ទៅយើងចង់ទៅណាក៏បានដែរមិនអញ្ចឹងមិនស្រួលអ្នកនាងនិយាយដូចរឿងភ្លាវអញ្ចឹងតតមានលុយបានដើរបានហ្នឹងនាងខ្ញុំដើរសុំទៀន25ខែក្រុងយើងប្រទេសខ្មែរគឺខ្ញុំអត់មានចន្លោះត្រង់ណាទេអញ្ចឹងមានន័យថាពួកឯងហ្នឹងដើរច្រើនជាងខ្ញុំទៀតហ៎បាទខ្ញុំដើរសុំទៀនគេខ្ញុំសុំ500 1000មកហូបបាយដូចជានឹងផងដូចជានឹងផងលោកប្រុសរបស់ឯងនិយាយថាថ្ងៃនេះមិនត្រឡប់មកផ្ទះវិញទេព្រោះថាមានណាត់ប្រជុំជាមួយនឹងមេខ្ញុំសង្ស័យថាអត្តពកិច្ចហ្នឹងទៅណានៅជាមួយនឹងនាងលេខាថ្មីនោះហើយមើលទៅមិនប៉ាត់លោកស្រីនៃនេះហ่ะចောက်ឲ្យខ្ញុំប្រចាំលោកប្រុសតើមែនទេលោកប្រុសក៏គ្មានស្រីណាផ្សេងក្រៅខ្ញុំឯងពួកគាត់បានសន្យារួចហើយឯងថាគាត់មានតែខ្ញុំម្នាក់គត់នាងឯងនិយាយស្អីអត់មានអីទេដូចជានឹងផងដូចជានឹងផងយ៉ាអានេះអញខំរកពីមុខហើយមិននៅពីក្រោយឲ្យឡើងស្រួលថ្ងៃនេះដូចជាសុខចិត្តណាហើយឯងបានម្សៅល្មៀតពីណាយកមកលាបហ្នឹងហ៎ម្សៅមីងខ្ញុំសុំអត់ឲ្យលាបខ្ញុំលួចលាបហ្នឹងម្សៅអញអស់មួយអាទិត្យហ្នឹងអញមានតន់ទៅផ្សារទិញណាចេះតែថាហ្មងមីងម្សៅបើម្សៅណាសន្តិសខ្ញុំលាបឲ្យហ្មងម្សៅអញពីកាលអញទុកចិត្តឲ្យប៉ែតផលិតអញមីង
ដូចជានឹងផងអើយ៉ាងបញ្ញាការៈជំងឺរបស់អូនឯងបានធូរស្រាលហើយនៅបាទលោកគ្រូពេទ្យផ្នែកតូចដូចឆ្មាក្បាលខ្ញុំវិឈឺឬខ្ញុំប្រាប់ឲ្យអត់សិតតែកំណាប់ការព្រួងទៀតវើចេះឆ្នាំដែលលោកគ្រូពេទ្យឲ្យឯងលេបឯងលេបមានលេបទៀងទាត់អត់ខ្ញុំលេបរួចហើយខ្ញុំឆ្លើយសម្ដីពិតមិនប្រឌិតភូតផលលោលេជាមួយលោកគ្រូពេទ្យទេជួយនិយាយធម្មតាទៅមិនយ៉ាអូណាខ្ញុំនិយាយធម្មតាខ្ញុំវិចារតាមមាត់មិនបានភ្លាត់និយាយតាមគូទេលោកគ្រូពេទ្យអូនអូនឯងបែកមែនបាននិយាយវល់វល់គ្រូពេទ្យស្ដាប់មិនបានសោះនេះគ្រូពេទ្យចេះស្ទើរធ្វើភ្លើមិនយល់ថាខ្ញុំវល់វល់រងឯងគិតអីអើគ្រូពេទ្យចេះស្ទើរប៉ុន្តែគ្រូពេទ្យបានធ្វើដុកទ័រឯងដែលចេះស្ទាត់នោះឯងធុងលេលើលេលើដូចជានឹងផងដូចជានឹងផងហេពុកម៉ាក់អាយ៉ាងហេម៉ាសិនជាមួយតាជាតិដែលអញពុំពាក់នេះវាជួយអញច្រើនណាស់ណាកាមួនណាគេនិយាយអញស្ដាប់អត់សូវឮទេតែឥឡូវវាច្បាស់ចាស់ហ่ะវាជាឧបករណ៍ដែលតម្លៃថ្លៃមហិមាសង្ស័យទៅទិញផ្ញើមកពីអាមេរិករបស់គេមែនណាល្អជាងតាជាតិអញកាមួនទៀតរបស់ល្អចឹងសង្ស័យទិញមកថ្លៃប៉ុន្មានណាអូម៉ង5ហ្នឹងតាអញសួរតាកាសត្រជាឯងនឹងសង្ស័យទិញមកថ្លៃប្រមាណហ៎កាសត្រជាឯងនឹងសង្ស័យទិញមកថ្លៃប្រមាណអូអាស៊ីបាយហើយតើអាប្រកាច់នៅថ្លង់ដដែលរបស់ល្អអឺហែងអឺអរគុណតាមអាសាលនេះរបស់គេល្អយ៉ាងហែងនិយាយចេញមកសាប់បានច្បាស់ចាស់ហើយជំនួសផងដូចជានឹងផង